Marco. អី សុំយកមកម៉ាក់យកឋានទៅស្រោចផ្កា អីអ្វី ដល់ពេលយកទៅមានស្រោចផ្កាអីដេញបាញ់ អីអ្វី សើមពេញទៅនឹងឯង អីអ្វី មើលឥឡូវគេនិយាយត្រូវរឿងម៉ាក់និយាយត្រូវរឿងទី អីអ្វី ទូរស័ព្ទពីម៉ាក់ម៉ាក់បញ្ចូលសលេងយកទៅនិយាយខ្លួនឯងអ៊ំពូវិញ អីអ្វី បើដឹងអ៊ំវាយឲ្យបាញ់ទឹកចូលផ្ទះអ៊ំធ្វើអីចុះដល់ពេលម៉ាក់ខាទៅនេះបាញ់ទឹកមកម៉ាក់ម៉ាក់មួយថ្ងៃលៀមនេះមានមួយប៉ុណ្្នឹងឯងតែដល់មានពីរសម័យបងប្អូនសម័យសាក់មាន2មាន3ដឹងសบายពេញលេងប៉ុណ្ណាមួយថ្ងៃមួយថ្ងៃ តែបាត់តាកន្លះម៉ោងនឹក អី មិនទៀងយកទៅនិយាយអីទេបើអូនណាក់ក្បាលខូចមែនហ៎ ណា អូនណាក់ក្បាលខូចមែនអត់ប្រាប់អ៊ំពូមិញមើល អីអ្វី អូនណាក់ក្បាលខូចអត់ចុះ អំបី តែក្បាលខូចអ៊ំវាយហើយ អីអ្វីយូរ ណ៎បាញ់ទឹកចូលផ្ទះអ៊ំឲ្យតែក្បាលខូចអ៊ំវាយហ៎តែអូនណាក់អត់ក្បាលខូចណាអីអូនណាក់អត់ អីក៏គេ ក្បាលខូចអូនណាក់នៅក្បាលខូចឥឡូវចា អ្វីយ៉ាង អឺចាអូនណាក់ចង់ចូលរៀនអត់អូនណាក់ចង់ចូលរៀនអត់អូនណាក់អត់ គេ តែ2ឆ្នាំហ្នឹង2ឆ្នាំ4ខែអចូលរៀនមិនកើត។